សួស្តីបងប្អូនសិស្សានុសិស្សវគ្គទី12ទាំងអស់គ្នាបាទចឹងថ្ងៃនេះវើលមកជួបជាមួយនឹងលោកគ្រូសាស្ត្រាចារ្យថ្មីបាទនៅក្នុងមេរៀនទី9ដែលយើងនឹងសិក្សាអំពីច្បាប់សង្ជាតិចឹងច្បាប់សង្ជាតិគឺជាច្បាប់មួយដែល តាក់តងដំណការកំណត់ទៅលើបុគ្គលម្នាក់ដែលមានសញ្ជាតិអ្វីដើមកំណត់ពុជសះអ្វីនេះដូច្នេះដើម្បីឲ្យយើងកាន់តែច្បាស់អំពីច្បាប់សញ្ជាតិនេះសូមជួយចុច Subscribe មើល Channel ខ្ញុំ Monica ដែរមុននឹងចូលទៅខ្លឹមសារមេរៀន លោកគ្រូសូមធ្វើការកែទៅលើកិច្ចការផ្ទះដែលបានដាក់ជូនបងប្អូនកាលពីមេរៀនមុនដែលសំណួរសួរថាតើប្អូនត្រូវធ្វើដូចម្តេចដើម្បីចូលរួមអនុវត្តច្បាប់អន្តរប្រវេសណាបាទអញ្ចឹងតើប្អូនត្រូវធ្វើដូចម្តេចដើម្បីចូលរួមអនុវត្តច្បាប់អន្តរប្រវេសដើម្បីចូលរួមអនុវត្តច្បាប់អន្តរប្រវេសយើងត្រូវបាទទី1 ចូលរួមក្នុងការគោរពច្បាប់អន្តរប្រទេសឲ្យបានមុតច្បတ်បាទអញ្ចឹងយើងកុំគិតថាច្បាប់អន្តរប្រទេសគ្រាន់តែជាច្បាប់ដែលគេកំណត់គេថាចោលគេអត់យកទៅអនុវត្តបាទយើងត្រូវអនុវត្តយើងត្រូវគោរពឲ្យបានមុឺងម៉ាត់ណាទី2ករណីមានជនបរទេសមកឆណាក់នៅក្នុងផ្ទះយើងត្រូវរីកាជួនអញ្ញាធមមានសមត្ថកិច្ចណាទោះបីជនបរទេសនឹង ជាមិត្តភក្តិរបស់យើងឬក៏មានចំណងទាក់ទងអ្វីមួយជាមួយយើងក៏ដោយបាទអញ្ចឹងយើងត្រូវរីកាទៅបញ្ញាធរអែនដេណាបាទយើងទៅរីកាជូនទៅសមាជិកទី3យើងមិនត្រូវកោះលុបសរសេរត្រួតខ្លែងបាន់ឬក៏ឲ្យគេខ្ជិល បាទអញ្ចឹងយើងមិនត្រូវកោសលុបសរសេរត្រួតឬក៏ខ្លាញ់បានឬក៏ឲ្យគេខ្ជិលទេណាណាយើងត្រូវប្រើប្រាស់បានដោយនៅក្នុងច្បាប់បន្តោប្រវេយដែលគេបានកំណត់ថានេះដែលអាចការកាត់និងប្រើប្រាស់អត្តសញ្ញាណបាននិងលិខិតឆ្លងដែនប្រតិភិននៃចក្រកម្ពុជាបានគឺមានតាជំនឿជាតិខ្មែរដែលមានសញ្ជាតិខ្មែរទេណាបាទអញ្ចឹងមានតាជំនឿជាតិខ្មែរដែលមានសញ្ជាតិខ្មែរទេដែលអាច កាន់កាប់និងប្រើប្រាស់អតសិរិយបាននឹងលិខិតឆ្លងដែននៃព្រះរាជាណាចក្រកម្ពុជាបានទី4យើងមិនត្រូវជួយសម្រួលឬសំគណិតលះបាំងនិងបញ្ចូលជនបរទេសចូលមកក្នុងប្រទេសកម្ពុជាទេបាទអញ្ចឹងដើម្បីចូលរួមក្នុងការអនុវត្តច្បាប់បន្តប្រទេសលុះត្រាតែបុគ្គលដែលជាអ្នកអនុវត្តច្បាប់ដែលដឹងអំពីច្បាប់ មិនសំគំនិតគ្នាក្នុងការជួយលាក់បាំងឬក៏ជួយសម្រួលដើម្បីផលប្រយោជន៍តិចតួចឲ្យជនបរទេសចូលមកក្នុងប្រទេសកម្ពុជានឹងទី5ករណីដែលយើងត្រូវការជនបរទេសមកធ្វើការគឺយើងតម្រូវឲ្យគាត់មានបានការងារណាក្នុងពេលធ្វើការងារនៅក្នុងប្រតិกิจចក្រកម្ពុជាបាទអញ្ចឹងអ្នកដែលធ្វើការទាំងអស់ត្រូវតែគោរពតាមច្បាប់ការងារហើយបើយើងនិយាយពីច្បាប់ការងារ នោះគឺត្រូវតែមានបានការងារឬក៏យើងហៅថាសិពហកាការងារបាទតោះអញ្ចឹងយើងចូលទៅមេរៀនទី9បាទយើងអំពីច្បាប់សង្ជាតិបាទបងអូនឆ្ងល់ហេតុអីបានខ្ញុំយករូបអាពីពីហើយនឹងរូបកូនក្មេងដែលទៅតែនឹងកើតយកមកដាក់អញ្ចឹងបាទដោយសារតែច្បាប់សង្ជាតិតាមពិតវាត្រូវមានលក្ខខណ្ឌមួយទៀត យើងមានសេចក្តីតាមរយៈអំពីពះយើងមានសេចក្តីតាមរយៈកំណត់ណាទទួលបានសេចក្តីពីកំណត់ហើយនឹងមួយទៀតគឺទទួលបានសេចក្តីតាមរយៈការសំជោលសំជោលសេចក្តីណាតើច្បាប់សេចក្តីជាវ័យណាតើច្បាប់សេចក្តីជាវ័យបងអូនដឹងណាច្បាប់សេចក្តីជាអីច្បាប់សេចក្តី ជាច្បាប់មួយដែលមានកូដដៅកំណត់ស نج ិទ្ធខ្មែរចម្ពោះជនបរតិដែលរសនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាឬក៏រសនៅដែរបអបរតិបាទអញ្ចឹងម្ដងទៀតណាច្បាប់ស نج ិទ្ធជាច្បាប់មួយដែលមានកូដដៅកំណត់ស نج ិទ្ធខ្មែរកំណត់ស نج ិទ្ធខ្មែរថាជនណាមានស نج ិទ្ធខ្មែរជនណាដែលមិនមានស نج ិទ្ធខ្មែរ ចម្ពោះជុនដែលរសនៅលើទឹកដីនៃប្រទេសកម្ពុជានិងរសនៅឯអៃបតេចឹងមិនបានតាកតងទៅនឹងជុនដែលរសនៅឯអៃបតេបាទវាតាកតងដោយសារអីជុនកាលសត្រីឬក៏បរិយជុនជាតិខ្មែរយើងក៏បានរៀបការជាប្តីជាប្រពន្ធជាមួយនឹងជុនបតេចឹងគាត់ត្រូវនៅក្រៅប្រទេសបាទមានន័យថាសេចក្តីរបស់គាត់មិនត្រូវបានបាត់ទេឬក៏គាត់ទៅធ្វើការវិទ្យាយកគាត់ទៅរស់ស៊ីនៅក្រៅបាទអញ្ចឹងគាត់ក៏នៅតែមានសេចក្តី ជាខ <do> ru... ្មែរដែរតើប្រជាពលរដ្ឋខ្មែរដែលរៀបការនិងកម្ពុងរស់នៅឯបរទេសអាចបាត់បង់សញ្ជាតិដែរឬទេបាទតើប្រជាពលរដ្ឋខ្មែរដែលរៀបការនិងកម្ពុងរស់នៅឯបរទេសអាចបាត់បង់សញ្ជាតិខ្មែរដែរឬទេបាទអញ្ចឹងសូមជម្រាបថាណាតាមមាត្រា3ប្រជាពលរដ្ឋខ្មែរដែលកម្ពុងរស់នៅបរទេស ឬក៏เรียบអាពាពិពីជាមួយនឹងជនបរទេសត្រូវបានគំរពាក្រុមមន្ត្រីបាយកាទូតណាត្រូវបានគំរពាក្រុមមន្ត្រីបាយកាទូតមិនបាត់បង់សញ្ជាតិខ្មែរដោយឯងឯងទេមានន័យថាបើគាត់មិនព្រមលុបសញ្ជាតិគឺមិនត្រូវបានណាមេអ្នកដកហូតសញ្ជាតិពីគាត់ទេលុះត្រាតែគាត់សុំលុបសញ្ជាតិឲ្យគាត់ចូលសញ្ជាតិគេណាអានឹងទៅគាត់បាត់បង់បាត់បង់សញ្ជាតិ តើព្រះរាជាណាចក្រកម្ពុជាបានកំណត់យ៉ាងដូចមួយដែកក្នុងការទទួលបានសញ្ជាតិខ្មែរណាបាទអញ្ចឹងកាលនេះចង់សួរថាតាមច្បាប់សញ្ជាតិនៃប្រទេសកម្ពុជាដើម្បីទទួលបានសញ្ជាតិខ្មែរតើច្បាប់នឹងកំណត់នឹងចែងយ៉ាងដូចមួយដែកខ្លះណាអញ្ចឹងតាមច្បាប់សញ្ជាតិនៃព្រះរាជាណាចក្រកម្ពុជាការទទួលបានសញ្ជាតិ ក្ម៉ែយើងមាន3ប្រភេទណាការទទួលបានសេចក្តីខ្មែរនឹងមាន3ប្រភេទទី1ទទួលបានសេចក្តីខ្មែរពីកំណត់ទី2ទទួលបានសេចក្តីតាមរយៈអាពាពីពីនិងទី3ទទួលបានសេចក្តីតាមរយៈការសុំចោសេចក្តីណាការទទួលបានសេចក្តីតាមរយៈការសុំចោសេចក្តីទី1 អ្នកគ្រូសុំបោះស្រ ாய் អំពីស نج ិទ្ធដែលទទួលបានជាតិខ្មែរពីកំណើតបាទអញ្ចឹងពាក្យថាទទួលបានស نج ិទ្ធខ្មែរពីកំណើតគឺសំដៅទៅលើទទួលបានតាំងពីយើងប្រសូតចាញ់ពីផ្ទៃម្ដាយមកណាបាទអញ្ចឹងការទទួលបានស نج ិទ្ធខ្មែរពីកំណើតនឹងទី1គេកំណត់ថា លុះត្រាតែគាត់កើតនៅក្នុងប្រទេសកម្ពុជាណាអញ្ចឹងទី1ដែលទទួលបានសញ្ជាតិខ្មែរពីកំណត់មានន័យថាលុះត្រាតែគាត់កើតនៅក្នុងប្រទេសកម្ពុជាបាទអញ្ចឹងកើតយ៉ាងម៉េចទី1គឺគាត់កើតចិញ្ចឹមអំពីឪពុកនិងម្ដាយជាជនជាតិបរទេសដែលគាត់កើតនឹងរស់នៅស្របច្បាប់ក្នុងព្រះរាជាណាចក្រកម្ពុជាណាគាត់កើតនឹងរស់នៅស្របច្បាប់ក្នុងព្រះរាជាណាចក្រកម្ពុជាបាទអញ្ចឹងតាមច្បាប់សញ្ជាតិនៃព្រះរាជាណាចក្រកម្ពុជា បើគាត់កើតនឹងរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាណាគាត់ត្រូវបន្ថយមកនៅសល់ត្រឹម3ឆ្នាំបាទគាត់7ឆ្នាំទៀតឯងបាទអញ្ចឹង3ឆ្នាំនឹង7ឆ្នាំហ្មងទីទៀតបងប្អូននឹងចូលទៅឃើញនៅក្នុងចំណុចទី2ដែលតាកតតឹងទៅនឹងការសំចូលសង្ជាតិ2លក្ខខណ្ឌស៊ីសេង ចគ្គលៃនេះលោកគ្រូគ្រាន់តែចង់បង្ហាញប្អូនថាការទទួលបានសញ្ជាតិខ្មែរពីរកំណត់ទី1គឺគាត់កើតនៅក្នុងប្រទេសខ្មែរចឹងកើតក្នុងប្រទេសខ្មែរមិនថាគាត់កើតមកពីឪពុកម្ដាយដែលមានសញ្ជាតិបរទេសជីវជនជាតិបរទេសចឹងបើគាត់កើតនៅក្នុងស្រុកខ្មែរគាត់រស់នៅស្រាប់ក្នុងស្រុកខ្មែរគឺគាត់មានសិទ្ធិក្នុងការទទួលបានសញ្ជាតិសញ្ជាតិខ្មែរទី2កូនដែលកើតពីឪពុកឬក៏ម្ដាយដែលមិនស្គាល់ កាតពីឪពុកនិងម្ដាយដែលមិនស្គាល់មិនដឹងថាយើងអត់ស្គាល់គាត់ទេបាទអត់ដឹងថាគាត់ជាតិសាសន៍អីចឹងណាបាទណាទីហ្នឹងថាអត់ដឹងគាត់ថាគាត់មានជាតិសាសន៍អីហ៎ប្រទេសគាត់កើតនៅក្នុងស្រុកខ្មែរណាឬកូនដែលតើបតែនឹងកើតហើយត្រូវបានគេរើសបាននៅក្នុងប្រទេសកម្ពុជាបាទមានន័យថាមិនប្រកាសថាគាត់កើតក្នុងប្រទេសកម្ពុជាហ៎ ប៉ុន្តែយើងរឹះនៅក្នុងប្រទេសកម្ពុជាដែលវិរៈហ្នឹងកើតទៅកើតថ្មីថ្មីដែរទេបាទណាកើតទៅកើតដែរទេអញ្ចឹងការណាបើមានលក្ខខណ្ឌបែបហ្នឹងគឺយើងត្រូវចាត់ទុកថាវិរៈហ្នឹងកើតនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែរអញ្ចឹងគាត់មានសិទ្ធិក្នុងការទទួលបានសញ្ជាតិកម្ពុជាដែរណាបាទហ្នឹងគាត់មានសិទ្ធិទទួលបានសញ្ជាតិកម្ពុជាដែរ ចំណែកឯការតူតួបានសិទ្ធិអាក្មែពីកំណត់មួយទៀតមានន័យថាគាត់កាត់នឿនឯណាការទៅអត់ខ្វល់ទេណាអត់ខ្វល់ថាចាំបាច់តាល់តការនៅក្នុងប្រទេសកម្ពុជាទេគាត់កាត់នឿនណាក៏បានដែរនៅអាមេរិកក៏បាននៅថៃក៏បាននៅឯណាក៏បានដែរបាទគាត់នៅតែមានសិទ្ធិតူតួបានសិទ្ធិអាក្មែពីកំណត់ដូចគ្នាចឹងទី១គាត់មានសិទ្ធិតူតួបានសិទ្ធិពីកំណត់ គឺជាកូនដែលមានខាន់ស្លាដែលកើតពីពុកឬក៏ម្ដាយដែលមានចិត្តខ្មោអាបានចឹងករណីនេះលោកគ្រូសូមបង្ហាញប្រាប់ប្អូនបន្តិចតើតោងតើកូនមានខាន់ស្លាឬក៏កូនអត់ខាន់ស្លាកូនមានខាន់ស្លាគឺសម្ដៅទៅលើកូនដែលកើតពីពុកឬក៏ម្ដាយដែលមានអាភៀពិពាដែលទទួលស្គាល់ដោយច្បាប់ណាទទួលស្គាល់ដោយច្បាប់ចឹងទទួលស្គាល់ដោយច្បាប់ករណីនេះ មានន័យថាគាត់បានចុះសម្បត្តិអភិភិពាណាទោះបីគាត់មិនបានរៀបចំសំគុំជាអលារិកគាត់បានតាមតែសែនព្រេនចាប់ដៃគ្នាណាព្រមព្រៀងគ្នាថានឹងបន្តជីវិតគូហើយគាត់ទៅចុះសម្បត្តិអភិភិពាក៏ចាត់ទុកគាត់ថាកូនគាត់កើតមកគឺមានខ័នស្លាតែផ្ទុយទៅវិញ បើគាត់បានរៀបចំសំគមយ៉ាងកុលារឹកមានភ িয়ে វកកចូលរួមប៉ុន្តែគាត់មិនបានទៅចុះសម្បត្តិអភិវីដែរមិនបានទទួលស្គាល់ដោយច្បាប់កូនគាត់ຫນຶ່ງคล้ายទៅជាកូនអិតខាន់ស្លាណាកូនគាត់ຫນຶ່ງคล้ายទៅជាកូនអិតខាន់ស្លាបាទចក្ខុទី1មិនថាគាត់កើតនៅឯណាទេ បើគាត់កើតចេញពីឪពុកឬក៏ម្តាយដែលមានសញ្ជាតិខ្មែរណាគាត់កើតនៅអាមេរិកក៏ដោយកើតនៅបារាំងក៏ដោយកើតនៅថៃក៏ដោយគឺគាត់មានសិទ្ធិទទួលបានសញ្ជាតិខ្មែរពីកំណើតទី2កូនអត្តខាន់ស្លាដែលកើតពីឪពុកឬម្តាយដែលមានសញ្ជាតិខ្មែរទទួលស្គាល់ក៏គាត់មានសិទ្ធិទទួលបានសញ្ជាតិខ្មែរដែរដូច្នេះឧទាហរណ៍ថាណាដោយលោកគ្រូឧទាហរណ៍បងយល់ប្រាប់ខាងដើមមិញចឹងថា គាត់ក៏បានចុះសម្បត្តិអពីពីឯងមិនដាច់គាត់បានរស់នៅជាមួយគ្នាជាប្តីប្រពន្ធគាត់ផ្សំគុំចាងអាឡារឹកឯងដល់ពេលគាត់ទៅធ្វើការនៅប្រទេសថៃគាត់មានទងន់នៅនឹងគាត់ប្រសូតបុត្រនៅនឹងតែគាត់យកកូនគាត់នឹងមកចុះសម្បត្តិកំណើតនៅក្នុងស្រុកខ្មែរដូច្នេះសួរថាកូននឹងអាចទទួលបានសញ្ជាតិខ្មែរដែរអត់បើពុកដែរអាចបានចុះសម្បត្តិអពីពីផងណាបានណាគាត់មានសិទ្ធទទួលបានសញ្ជាតិខ្មែរដូចគ្នា ឲ្យតែឪពុកនិងម្ដាយទទួលស្គាល់ថាកូននោះជាកូនរបស់គាត់ណាបាទទី3កូនដែលឪពុកម្ដាយមិនទទួលស្គាល់ណាកូនដែលឪពុកម្ដាយមិនទទួលស្គាល់បាទអញ្ចឹងគាត់អត់សូមជួយចុច Subscribe មិនលឺឆានែលរបស់សាលក្រោនីកាថាកូននោះពិតជាកើតពីឪពុកឬពីម្ដាយដែលមានសញ្ជាតិខ្មែរកូននោះក៏មានសិទ្ធិទទួលបានសញ្ជាតិខ្មែរពីកម្រិតដែរ បាទគាត់ក៏មានសិទ្ធទទួលបានសញ្ជាតិខ្មែរ២កំណាត់ដែរទី2យើងទៅមើលសញ្ជាតិខ្មែរដោយអាពាហ៍ពិពាហ៍វិញណាសញ្ជាតិខ្មែរដោយអាពាហ៍ពិពាហ៍វិញមានន័យថាបុរសឬស្ត្រីចំជាតិខ្មែរយើងគាត់បានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងជនបរទេសណាយកប្តីបរទេសឬក៏យកប្រពន្ធបរទេសតើគាត់អាចចូលសញ្ជាតិខ្មែរបានដែរឬក៏អត់ ឬក៏គាត់យកប្តីប្រពន្ធដែលជាជនបរទេសគាត់នឹងចូលសញ្ជិទ្ធខ្មែរយើងបានដែរឬអត់តោះឥឡូវយើងមើលទាំងអស់គ្នាស្ត្រីឬបរស់ដែលយកប្តីឬប្រពន្ធខ្មែរមានសិទ្ធទទួលបានសញ្ជិទ្ធខ្មែរតាមអាពាពិពាក្នុងករណីអញ្ចឹងមានន័យថាជនបរទេសដែលរៀបការជាមួយប្តីប្រពន្ធខ្មែរស្ត្រីឬក៏បរស់ជាជនជាតិខ្មែរគាត់មានសិទ្ធទទួលបានសញ្ជិទ្ធខ្មែរដែរណាគេហៅថាសញ្ជិទ្ធខ្មែរតាមអាពាពិពា ប៉ុន្តែក្នុងករណីដែលគាត់រស់នៅជាមួយគ្នារយៈពេល3ឆ្នាំក្រោយពេលចុះសម្បត្តិអភិភិយាអញ្ចឹងមានន័យថាបើគាត់កាហើយគាត់រស់នៅជាមួយគ្នាប៉ុន្តែក៏អត់បានចុះសម្បត្តិអភិភិយាពីក៏ច្បាស់បាត់អត់ដល់ទទួលស្គាល់ដែរក៏អត់អនុញ្ញាតឲ្យគាត់ចូលសាជីវខ្មែរដែរលើកលែងតែគាត់បានរស់នៅជាមួយគ្នាក្រោយពេលចុះសម្បត្តិអភិភិយានឹង3ឆ្នាំអញ្ចឹងរាប់ចាប់ពីថ្ងៃដែលចុះសម្បត្តិអភិភិយាមក គ្រប់3ឆ្នាំគាត់មានសិទ្ធក្នុងការដាក់ស្នើសុំចូលសញ្ជាតិខ្មែរបានបែបបត់នឹងនីតិវិធីនៃការទៀមទាសញ្ជាតិត្រូវកំណត់ដោយព្រះរាជក្រឹត្យបាទមានន័យថាដល់ព្រះមហាក្សត្រណាបាទដោយព្រះរាជក្រឹត្យព្រះប្រជាពលរដ្ឋខ្មែរមិនត្រូវបាត់បង់សញ្ជាតិដោយអាពាហ៍ពិពាហ៍ឡើយបាទចឹងឡើយនេះគ្រាន់តែបញ្ជាក់ឲ្យបងប្អូនដឹងម្ដងវិញទៀតណាម្ដងម្ដងទៀតថា បច្ចិបទក្រមខ្មែរយើងទោះបីរៀបអំពីពាជាមួយជនបរទេសក៏ដោយក៏មិនបាត់បង់សិងជាតិខ្មែរខ្លួនឯងដែរណាសំមបញ្ជាក់ហើយបញ្ជាក់ទៀតចំណុចទី3យើងមើលអំពីការសំចូលសិងជាតិបាទណាការសំចូលសិងជាតិចឹងការសំចូលសិងជាតិខ្មែរដោយជនបរទេសត្រូវបំពេញលក្ខខណ្ឌមួយចំនួនដូចខាងក្រោមបាទចឹងមានន័យថាជនបរទេស គាត់ក៏មានសិទ្ធិសំចូលសញ្ជាតិខ្មែរដែរណាប៉ុន្តែគាត់ត្រូវបំពេញលក្ខខណ្ឌមួយចំនួនអញ្ចឹងលក្ខខណ្ឌយើងចែកណាយើងចែកចេញជា3លក្ខខណ្ឌទី1យើងនិយាយពីលក្ខខណ្ឌទូទៅណាលក្ខខណ្ឌទូទៅចឹងលក្ខខណ្ឌទូទៅទី1លូត្រាតែគាត់មានលិខិតបញ្ជាក់ថាមានគម្រិតមយាយនឹងសិលធរល្អដែលចេញដោយមេខមឬចៅសង្កាត់ដែលខ្លួននោះណាដើម្បីសំចូលសញ្ជាតិខ្មែរបានណាលូត្រាតែជនបរទេសរូបនឹង មានលិខិតបញ្ជាក់ពីអញ្ញាធម៌ដេនដីពីមេឃុំឬក៏ចារសង្កាត់ថាគាត់មានគម្រិតមយិទ្ធនឹងសន្លត់ល្អក្នុងការរស់នៅបាទទី2មានលិខិតថ្កល់តោសដែលបញ្ជាក់ថាពុំមានធ្លាប់បានប្រព្រឹត្តបទល្មើសណៃព្រមបន្ទានណាមួយណាសំបីតែម្ដងបាទអញ្ចឹងត្រូវមានលិខិតបញ្ជាក់ថាគាត់នឹងមិនមានឬក៏មិនដែលបានប្រព្រឹត្តបទល្មើសព្រមបន្ទានម្ដងសោះឡើយ បាទនឹងទី2នឹងយើងបានពីរករណីដែលគាត់អាចស្នើសុំបានណាបាទបើគាត់បានបំពេញពីរលក្ខខណ្ឌនឹងហើយគាត់ត្រូវចូលទៅលក្ខខណ្ឌទី3ណាគាត់ត្រូវចូលលក្ខខណ្ឌទី3គឺមានលិខិតបញ្ជាក់ថាមានទីលំនៅហើយស្នាក់នៅជាប្រចាំ7ឆ្នាំដោយគិតពីថ្ងៃទទួលបានស្នាក់នៅដែលចេញដោយក្របខណ្ឌនៃច្បាប់អន្តោប្រវេសន៍បាទអញ្ចឹងកាលនេះអាលក្ខខណ្ឌទី3នេះដែលលោកគ្រូបានបង្ហាញកន្លងមិញថា បើសិនជិះគាត់កើតហើយនឹងរស់នៅក្នុងប្រទេសកម្ពុជាអត់ចាំបាច់ដល់7ឆ្នាំទេណាអត់ចាំបាច់ដល់7ឆ្នាំទេគឺថយមកនៅត្រឹមតែ3 3ឆ្នាំណាថយមកនៅត្រឹម3ឆ្នាំកន្លែងនេះបាទអញ្ចឹងបើគាត់បំពេញបាន3លេខ័ណ្ឌនឹងហើយគាត់ត្រូវចូលទៅលេខ័ណ្ឌទី4ណាចូលទៅក្នុងលេខ័ណ្ឌទី4ក្នុងពេលដែលគាត់អំឡុងពេលដែលគាត់ទៅដាក់ពាកស้มសុំចូលសាធិគាត់ត្រូវមានទីលំនូវ ក្នុងប្រទេសកម្ពុជាបើអ្នកគាត់មានទីលំនៅអាចត្រៃនៅក្នុងប្រទេសកម្ពុជាអត់មានទិជនដែលអាណាថាអត់ដឹងថាទីលំនៅនៅណាបើប្រកបទេអញ្ចឹងគេអាចឲ្យចូលទេណាបាទលូត្រាតែគាត់មានទីលំនៅអាចត្រៃនៅក្នុងប្រទេសកម្ពុជាបើគាត់បានបំពេញ4លេខខណ្ឌនឹងហើយគាត់ត្រូវចូលតិលក្ខណ្ឌទី5ណាបញ្ជាក់ថាមានកាយសម្បត្តិមានបញ្ញាល្អឆ្លាតវាងវៃដែលមិន មានគ្រោះថ្នាក់នឹងມັນបង្កឲ្យមានបន្ទុកដល់ជាតិមានមិនមែនជាជនពិការច្រិកមិនមែនជាជនពិការមិនមែនជាជនបាត់បង់កម្លាំងពលកម្មបាទមិនមែនជាចាស់ជរាដែលមកត្រូវសម្រុកឲ្យរត់អញ្ចឹងមើលថាណាបាទអញ្ចឹងគាត់ត្រូវបំពេញ5លេខខាងហ្នឹងបាទអញ្ចឹងកាលណាគ្រប់5លេខខាងហ្នឹង បាទគាត់ត្រូវចូលទៅលេខានមួយទៀតបាទចេះនីយភាសាខ្មែរណាលេខានទី6គាត់ត្រូវចេះនីយភាសាខ្មែរគាត់ត្រូវចេះអក្សរខ្មែរគាត់យល់ដឹងពីប្រវត្តិសាស្ត្រខ្លះៗក្នុងក្នុងប្រទេសកម្ពុជាយើងហើយគាត់អាចមានផុសតាងបញ្ជាក់ថាគាត់ពិតអាចຮູ້នៅ ទីមួយនឹងបាជីជនខ្មែរក៏អាចទទួលយកនៅទំនៀមទម្លាប់ប្រពៃណីខ្មែរក៏អាចគោរពនិងធ្វើតាមណាដោយសុខកដំរូម៉ានីអញ្ចឹងក្រុប6លេខខាងហ្នឹងគឺគាត់អាចចូលសិលជាតិខ្មែរបានហើយណាគាត់អាចចូលសិលជាតិខ្មែរបានបាទតែពេលចំណុចខយើងចូលដល់លក្ខាននិគុណសម្បត្តិណាបាទសំតោសខាងនេះនៅនៅកអដែលតាមពិតខបាទលក្ខាននិគុណសម្បត្តិទី1 ជនបរទេសដែលអាចសំចូលសញ្ជាតិខ្មែរតាមលក្ខគុណសម័តបានគឺទៅលើជនបរទេសដែលធ្វើអํานวยជាប្រាក់ដល់ tax វិការជាតិចាប់ពី1000លៀនរៀលណាឡើងទៅបាទនេះចាប់ពី1000លៀនរៀលឡើងគឺគាត់មានសិទ្ធិសំចូលសញ្ជាតិបានហើយប៉ុន្តែគាត់ត្រូវបំពេញលក្ខខណ្ឌ6ខាងលើណាគាត់មានលក្ខណៈពិសេសនេះមួយហើយ ទៅបំពេញលក្ខខណ្ឌគុណសម្បត្តិ6ខាងលើប៉ុន្តែគាត់ត្រូវដក1ណាដកអាកន្លែងស្្នាក់នៅក្នុងប្រទេសកម្ពុជា7ឆ្នាំនោះឲ្យថយមនៅត្រឹម3 3ឆ្នាំបាទទី2មានផុសតាងបង្ហាញថាខ្លួនបានផ្ដល់គុណសម្បត្តិពិសេសឬអ្វីដែរពិសេសអ្វីមួយជាប្រយោជន៍ដល់ការស្ដារនិងកសាងសេដ្ឋកិច្ចកម្ពុជាណាបាទដោយជីគាត់មកបោះទុនវិនិយោគណាគាត់មកបោះទុនវិនិយោគលើស2 1 1200 1000 200លៀនជៀងណា1000លៀនជៀងបាទអញ្ចឹងគាត់ក៏ទទួលបានលក្ខខណ្ឌគុណសម្បត្តិពិសេសនឹងដែរណាដែលការស្ណ្ឋនៅក្នុងប្រទេសកម្ពុជា7ឆ្នាំនឹងត្រូវថយមុន3ឆ្នាំដូចគ្នាបាទហើយទី3បំពេញចំណុចមួយមួយក្នុងចំនួនលក្ខខណ្ឌទៅទៅបាទអញ្ចឹងមានលក្ខខណ្ឌពិសេសនឹងហើយ ត <mí> ្រូវទ like ៅប <shouting noise> ំព <ideas> េញឆ្លើយតបទៅនឹងលក្ខណ្ឌទូទៅខាងលើវិញប៉ុន្តែគាត់ថាគាត់ជំនាញ7ឆ្នាំថយមុននៅត្រឹមតែ3 3ឆ្នាំណាប៉ុន្តែលក្ខណ្ឌមានការឯកសម្មទាលក្ខណ្ឌមិនបង្កគ្រោះថ្នាក់មិនធ្លាប់មានបាត់ប្រមទ័ននេះគឺត្រូវមានដូចគ្នាអើចំណុចគោគឺយើងនិយាយពីលក្ខណ្ឌសហព័ត បាទអញ្ចឹងពាក្យថាសហព័តនៅកន្លែងនេះលោកគ្រូសូមបង្ហាញប្រាប់អូនថាសហព័តគឺគេចង់សំដៅទៅលើចំណងសម្ព័ន្ធរវាងប្តីហើយនិងប្រពន្ធណារវាងប្តីហើយនិងប្រពន្ធបាទអញ្ចឹងបើសិនជាប្តីហើយនិងប្រពន្ធចង់សុំចូលសញ្ជាតិអានឹងវាតិកតងនឹងអាពាហ៍ពិពាហ៍ណាបាទតិកតងនឹងអាពាហ៍ពិពាហ៍ប៉ុន្តែនៅក្នុងករណីមួយទៀតឧទាហរណ៍ថាចិត្តគិតខ្មែរយើងដែលគាត់ អាសមីពពតទៅគាត់ទៅនៅអាមេរិកគាត់ក៏ទៅបៃគ្នាទៅបានតែប្តីហ្នឹងដល់ទៅពេលសុខសន្តិភាពទៅគាត់ចង់នាំប្រពន្ធគាត់ទៅដែរណាគាត់ស្រាវជ្រាវរកឃើញគាត់ចង់នាំទៅដែរអញ្ចឹងអាហ្នឹងគេហៅថាការសុំចូលសញ្ជាតិតាមលក្ខខណ្ឌសហព័តមិនតាមអពីអពីទេបាទទឹកជនបរទេសដែលមានសហព័តឬមានកូនដែលមានអាយុតិចជាង18ឆ្នាំ ដែលមានបំណងសុំចូលសញ្ជាតិជាចងកំគ្រួសារគឺអាចសុំចូលបានណាដែលមានសញ្ជាតិអឧទាហរណ៍អពុកម្ដាយរស់នៅក្នុងប្រទេសកម្ពុជាតែកូននៅបរាំងគាត់ចង់យកកូនមកហើយចង់ចូលសញ្ជាតិខ្មែរបាទនេះនោះគាត់នាំចូលបានករណីដែលកូននឹងមានអាយុតិចជាង18ឆ្នាំណាបាទករណីកូនមានអាយុតិចជាង18ឆ្នាំដូច្នេះបែបបົດនឹងនីតិវិធីនៃការសុំចូលសញ្ជាតិខ្មែរ គឺសម្រាប់ផ្ដាល់សេចក្តីថ្មែត្រូវកំណត់ដោយច្បាប់ហើយចែងដោយព្រះរាជក្រឹត្យដែលជុនបានអនុញ្ញាតទទួលបានសេចក្តីខ្មែរឲ្យត្រូវតែស្បត់សាជាប្រណិតនឹងនៅចម្ពោះមុខតុលាការកម្ពុជាណាតើនរណាខ្លះដែលមានសិទ្ធិកាន់កាប់អតកសញ្ញនិបានសេចក្តីខ្មែរហើយមានការដាក់ទោសយ៉ាងដូចនេះអញ្ចឹងមានតែប្រជាពលរដ្ឋខ្មែរទេ ដែលមានសិទ្ធិកាន់កាប់អតៈសញ្ញានប័ណ្ណសញ្ជាតិខ្មែរនិងលិខិតឆ្លងដែននៃប្រទេសកម្ពុជាណាអញ្ចឹងមានតរជនជាតិខ្មែរដែលមានសិទ្ធិកាន់កាប់និងប្រើប្រាស់អតៈសញ្ញានប័ណ្ណនិងលិខិតឆ្លងដែននៃប្រទេសកម្ពុជាបាទជនបរទេសអត់មានណាដូច្នេះក្នុងម িত্র ាមួយចំនួននៃច្បាប់សញ្ជាតិបានចែងថាជនបរទេសណាដែលកាន់កាប់និងប្រើប្រាស់អតៈសញ្ញានប័ណ្ណសញ្ជាតិខ្មែរ ឬលិខិតឆ្លងដែនសញ្ជាតិខ្មែរណានៃព្រឹទ្ធិន័យកម្ពុជាត្រូវផ្ដន់ទារទោសដាក់ពន្ធនាគារពី5ឆ្នាំទៅដល់10ឆ្នាំនៅក្នុងមេត្រា20ចឹងតាមមេត្រា20នៃច្បាប់សញ្ជាតិណាបានចែងថាជនបរទេសដែលកាន់កាប់និងប្រាថតេជានបាននៃព្រឹទ្ធិន័យកម្ពុជាត្រូវដាក់គុកពី5ឆ្នាំទៅដល់10ឆ្នាំបាទជនណាក៏ដោយឲ្យតែធ្វើការកោះលុប សរសេរត្រួតឬឲ្យគេសរសេរឈ្មោះคล้ายๆនៅលើអត្តញ្ញាណប័ណ្ណចិត្តខ្មែរឬលិខិតឆ្លងដែននៃព្រះរាជាក្រកម្ពុជាឬមួយប្រការប្រាស់អเอกสารទាំងនោះបាទត្រូវផ្ដន់ pun ដាក់ទោសណាផ្ដន់ដនទៀតទោសដាក់គុកពី5ឆ្នាំទៅដល់10ឆ្នាំជាងគ្នាខ្លះឲ្យគេចៃទៅទាំងទាំងដងណាមើលថាមើលមុខមើល bmod ដូចគ្នាបាទក៏អត់ដឹងលក្ខណៈជំនាញរបស់សមាជិកគេមានលក្ខណៈសម្គាល់របស់គេ បាទទៅគាត់មើលគឺគាត់ដូចកូនភួសទេចាក់ឲ្យគេខ្ជិណាឲ្យឲ្យគេខ្ជិបាទយកទៅប្រើប្រាស់ជំនួសដើម្បីរកការងារធ្វើឬក៏ធ្វើការឆ្លងដែនបាទអញ្ចឹងបើករណីចាប់បានអ្នកដេលសំគណិតអ្នកដេលលួចប្រើប្រាស់អេកសារខ្ល្លៃៗអ្នកបន្លំទាំងអស់នោះត្រូវដាក់គុកពី5ឆ្នាំទៅដល់10ឆ្នាំមន្ត្រីភ្នាក់ងាររដ្ឋការដេលឬក៏ជនដែលសំគណិតលាក់បាំងឬក៏ផ្ដោអតសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ ប okay. <laughs> ាទដូចជាបានប្រាប់មិញចឹងថាផ្ដន់ទិទុះដូចគ្នានឹងអ្នកកាន់កាប់នៅក្នុងមេត្រា20និង21ដែរណាបាទអញ្ចឹងផ្ដន់ទិទុះនឹងពី5ឆ្នាំទៅដល់10ឆ្នាំដូចគ្នាបាទអញ្ចឹងយើងកុំជីយមណាកុំជីយមឲ្យគេខ្ជិលឬក៏សរសេរកោសលុបអីប្រើខែខ្លាយបាទនឹងមួយទៀតគឺទោសពីនៃជាប្រណាអញ្ចឹងយើងនឹងពីនៃជាប្រទៅលើជន់បរទេសណាដែល មិនបានបង្ហាញបានសណ្ឋាននៅនៅពេលសមត្ថកិច្ចឆែកឆេរឬមិនព្រមប្រគល់បានសណ្ឋាននៅណាប្រើបានហួសកំណត់ធ្វើដំណើរចិត្តឬចូលតំបន់ដែលសមត្ថកិច្ចហាមឃាត់មិនបានសូមការអនុញ្ញាតចេញនឹងវិលពីអញ្ញាធននៅពេលសណ្ឋាននៅបាទអញ្ចឹង4ចំណុចហ្នឹងណាគឺធ្វើការពីន័យជាប្រាក់ពីន័យជាប្រាក់បាទហើយពីន័យជាប្រាក់ហ្នឹងគឺយើងបានរៀននៅមេរៀនមុនយើងដឹងហើយថា2 50000ទៅដល់1លាន មួយលានរៀលណាពី50000ទៅដល់1លានរៀលបាទទូសបណ្ឌិញចេញណាយើងចូលទៅដល់ទូសបណ្ឌិញចេញម្ដងបណ្ឌិញចេញរលជួនបរទេសទាំងឡាយណាដែលកណីដែលគាត់មករស់នៅក្នុងប្រទេសកម្ពុជាយើងហើយគាត់មកបង្កអសន្តិសុខណាមានអកកម្មកិយាឆ្គាំឆ្គងបង្កអង្គរហឹង្សាបង្កគ្រោះថ្នាក់ណាបាញ់បោះវាយតប់ ឬកតបបប្រព្រឹត្តអង្ភើចរកម្មអីជាដើមនោះគឺត្រូវបណ្តិញចេញពីព្រះរាជាណាចក្រកម្ពុជាទី2កាលណាបើក្រសួងមានសមាជិកមានផុសតាងបញ្ជាក់ថាជននោះជាអ្នកប្រឆាំងនិងសន្តិសុខនៃព្រះរាជាណាចក្រកម្ពុជាគឺត្រូវបណ្តិញចេញណាទី3ករណីដែលមកធ្វើការនៅក្នុងប្រទេសកម្ពុជាហើយគ្មានបានការងារហ្នឹងក៏ត្រូវបណ្តិញចេញពីប្រទេសកម្ពុជាផងដែរបាទ បាទចុងមេរៀនរបស់យើងបានបញ្ចប់ត្រឹមនេះហើយលោកគ្រូក៏សូមអរគុណសម្រាប់ការចំណាយពេលរបស់ប្អូនក្នុងការតាមដានការបង្រៀនរបស់លោកគ្រូណារហូតដល់ចប់ខ្លឹមសារមេរៀនបាទសូមអរគុណ